បាទអេបងសប្តាហ៍ថ្ងៃរស់នៅ3នាក់បង្កើតជាក្រុមគ្រួសារខ្ញុំបានស្គាល់គ្នារស់នៅជុំគ្នាបាន3ឆ្នាំ10ឆ្នាំជាង3ឆ្នាំហើយបងកូនត្រូវអីកូនតែយើងដូចជាគ្រួសារទូទៅដោយសារខ្លាចយើងដូចយើងភេទដូចគ្នាអញ្ចឹងបើសិនជាអ្នកដែលគាត់ស្រឡាញ់ភេទដូចគ្នាអញ្ចឹងសូមគាត់តស៊ូមិនថាអ្នកផ្សេងមើលមកគាត់និយាយទៅប្រហែលពួកឯងឆ្លងកាត់វាប្រហែលមែនបាទតាមប្រជាប់មានផលវិបាកត្រង់រដ្ឋភិបាលมันចាញ់ច្បាប់រៀបអពីពីឲ្យយើងហើយចុះតាស៊ីវិលហើយគ្មានសភុគ្រួសារចុះតាស៊ីវិលក៏អត់បានដូចគេទៀតបើសិនយើងមានច្បាប់ទៅយើងអាចធ្វើកម្មវិធីអីមួយជាអពីពីឬក៏យ៉ាងម៉េចគឺអត់អាចមានបញ្ហាហើយមានច្បាប់ស្ងុំកូនអីយើងអាចយកមកជាកូនរបស់យើងអត់មានបញ្ហាអញ្ចឹងពីអ្នកឲ្យដៃគូខ្ញុំចង់រលួយសិនឥឡូវគេមិនទាន់មានច្បាប់ឲ្យអ្នកឆ្លងភេទដូចគ្នាផងអញ្ចឹងខ្ញុំនៅពិបាករឿងហ្នឹងបងបាទកូនហ្នឹងគេឲ្យយើងធ្វើគ្រូសាយើងថាប៉ាម៉ែឲ្យគេឲ្យស្ដាច់ឲ្យផ្ដាច់គេប្រាប់មើលកាលហ្នឹងខាងអីមកម្ដងខាងមេតវីហ្នឹងប៉ុន្តែយើងទៅធ្វើគេមិនឲ្យហ្នឹងហើយគេឲ្យគេឲ្យតែគេថាឲ្យដាក់តកោជាមួយខ្ញុំអញ្ចឹងក៏បានដែរគេឲ្យទាំងដូរតកោទីណាហ្នឹងគេឲ្យមកខ្ញុំថាឲ្យដាច់ឲ្យមកនៅខែសារនិយាយការចាស់ប៉ុន្តែដល់យើងទៅធ្វើច្បាប់ហ្នឹងគេមិនឲ្យថាយើងអត់មានច្បាប់អត់មានច្បាប់ឈ្មោះកូនអញ្ចឹងដោយសារបងមានសេចក្តីខ្លែងវាស្មើនឹងកិច្ចសន្យាដែរអូនណាអញ្ចឹងធ្វើឲ្យបងមានសង្ឃឹមឡើងវិញក្នុងកិច្ចសន្យាដូចជាលិខិតមួយបញ្ជាក់ពីកិច្ចរវាងទឹកខ្ញុំទាំងពីរអ្នកព្រមព្រៀងស្ម័គ្រស្មោះព្រោះកិច្ចក្នុងកិច្ចសន្យានេះយើងបានចុះខសន្យាជាមួយគ្នាថារស់នៅជាមួយគ្នាចាប់តាំងពីថ្ងៃនេះឆ្នាំនេះរហូតមកទល់នឹងសពថ្ងៃហ្នឹងបើសិនជាភិក្ខុណាមួយបែកគ្នាឬក៏ទៅណាយើងមានច្បាប់នេះដោយអត្រាស៊ីវិលសិនយើងត្រូវចែកសម្បត្តិគ្នាមែនទេអញ្ចឹងក៏ល្អមួយយ៉ាងដែរត្រង់ហ្នឹងពិបាកដែរគិតទៅយើងចាស់ចាស់ហើយកាលណាបើសិនយើងវាហត់ថាមួយគ្រោះថ្នាក់អីយើងមើលគ្រោះថ្នាក់មើលមិនឃើញណាគ្រោះថ្នាក់អីទៅបងប្អូនខាងនេះបងប្អូនខាងនោះហ្នឹងមកដណ្ដើមគេដណ្ដើមអីមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេអញ្ចឹងដល់ឥឡូវដល់ពេលមានសេចក្តីខ្លាំងហ្នឹងបានដូចទុកចិត្តបន្តិចទុកចិត្តបន្តិចទុកចិត្តមែនតែនអាងអំណះអំនាងប៉ុណ្ណឹងណាជំរាបសួរអ្នកខ្ញុំឈ្មោះទេពសោមនីជាប្រធានក្រុមប្រឹក្សាឃុំគុកព្រីងស្រុកស្វាយជ្រុងខេត្តស្វាយរៀងអានឹងស្មើនឹងកិច្ចសន្យារដ្ឋណាច់ស្គូស្គាល់ថាអ្នកទាំងពីរនឹងបានឆ្លាញ់គ្នារស់នៅជាមួយគ្នាអញ្ចឹងអានេះយើងគាត់ថា
សម្ដៅឡើងជាឡាលរឹកថាអ្នកទាំងពីរនឹងបានរួមរស់ជាមួយគ្នារយៈប៉ុណ្នេះឆ្នាំប៉ុណ្នេះឆ្នាំអីចឹងណាយើងទូស្គាល់ថាអញ្ចឹងដល់អញ្ចឹងគាត់ទាំងពីរនឹងបានយើងមកធ្វើសេចក្តីថ្លែងហើយអ្នកទាំងពីរនឹងគាត់មានទំនុកចិត្តណាគាត់មានទំនុកចិត្តនឹងគ្នាការរកស៊ីនាយអាយអីសពបែបស្យ៉ាងក៏មានការទុកចិត្តនឹងគ្នាបងឯងគ្នាអីវ៉ាន់ទាំងឡាយទាំងពួងមានចិត្តស្មោះត្រង់នឹងគ្នាហើយក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងបានស្ដាប់ទាំងអស់គ្នាហើយថាមានស្ត្រីបុរសជាប្តីប្រពន្ធណាតែដល់ក្រោយមកយើងរកឃើញថាស្ត្រីនិងស្ត្រីដូចគ្នាបុរសនិងបុរសដូចគ្នាចាប់ដៃគូគ្នាកសាងជាអនាគតរស់នៅជាមួយគ្នាយើងក៏ឯកភាពទៅតាមនឹងយោងទៅតាមរបាយការណ៍ស្រាវជ្រាវរបស់អង្គការសហគមន៍អន្តនូកម្ពុជាហៅកាត់ថារ៉កឆ្នាំ2015ដែលបានចូលរួមសម្ភាសន៍ពីសាធារណជននិងអ្នកស្រឡាញ់ភេទដូចគ្នាចំនួន1563នាក់បានរកឃើញថាតម្រូវការអ្នកស្រឡាញ់ភេទដូចគ្នាចង់ឲ្យមានការរៀបអាពាហ៍ពិពាហ៍និងការស្មុំកូនស្របច្បាប់ស្របទៅនឹងការគ្រប់គ្រងរបស់សាធារណជនឲ្យមានការស្មុំកូនស្របច្បាប់ចំពោះអ្នកស្រឡាញ់ភេទដូចគ្នាផងដែរការផ្ដល់សិទ្ធិស្របច្បាប់ទាំងនេះគឺដើម្បីឲ្យអ្នកស្រឡាញ់ភេទដូចគ្នាទទួលបានសិទ្ធិក្នុងនាមជាពលរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាបើសិនជាយើងស្មុំកូនគេមកទៀតហើយបើសិនកូនគេនោះសោតទៀតយើងអត់ចេះមើលការដឹកដល់យើងគ្មានមិនថាពួកយើងទាំងអស់គ្នាគ្មានលទ្ធភាពឲ្យមានប៉ុន្តែកាយភាពកក់ក្ដៅដូចគាត់និយាយមិញអញ្ចឹងគាត់អត់ឲ្យភាពកក់ក្ដៅមិញហ្នឹងគាត់អត់យល់ទេគាត់យកភ្នែកពេកប៉ុន្តែភាពកក់ក្ដៅឲ្យគាត់គាត់ស្រឡាញ់យើងគាត់ប្រាប់ពីថាស្រឡាញ់ម្ដាយម៉ាក់គឺមានន័យធំហ៎ហើយយើងចង់បានភាពហ្នឹងមកបើសិនជាបានជួបនឹងខាងគាត់នេះធ្វើច្បាប់ដូចជាអ្នកអាជ្ញាធរអេនដៃនៃគាត់ឬក៏អង្គការខាងផ្នែកណាមួយក៏ដោយបើសិនជាគាត់បានធ្វើច្បាប់អនុញ្ញាតឲ្យពួកខ្ញុំជាអ្នកស្រឡាញ់ភេទដូចគ្នានឹងមានច្បាប់អភិភិយាមានច្បាប់អ្វីដែលថៅថាឲ្យពួកខ្ញុំស្របច្បាប់ខ្ញុំចង់ឲ្យពួកគាត់ជួយអញ្ចឹងដើម្បីឲ្យពួកខ្ញុំមានភាពកក់ក្ដៅកក់ក្ដៅខ្ញុំសូមឲ្យអង្គសូមឲ្យរាជរដ្ឋាភិបាលរដ្ឋាភិបាលជួយយកចិត្តទុកដាក់ដើម្បីជំរុញការងារនេះនឹងទទួលខុសត្រូវដល់ប្រជាពលរដ្ឋយើងពីព្រោះអីអ្នកស្រឡាញ់ភេទដូចគ្នាក៏ជាប្រជាពលរដ្ឋរបស់យើងអ្នកដែលស្រឡាញ់មិនភេទដូចគ្នាក៏ជាប្រជាពលរដ្ឋរបស់យើងអញ្ចឹងគេចង់រស់គេចង់មានសុភមង្គលសុភមង្គលមិនសំដៅទៅលើតែបុរសស្រឡាញ់ស្ត្រីឬស្ត្រីស្រឡាញ់ស្ត្រីឬបុរសស្រឡាញ់បុរសទេអ្វីដែលយើងគៀនចំណងចំណុចចិត្តលើកស្ទួយថាសិទ្ធិរបស់មនុស្សមានដូចគ្នាញ៉ាំបន្លែម៉ាក់ហើយនំប៉ា